ចូលឆ្នាំថ្មីខ្មែរប្រុសស្រីឆាប់រួតរាំងរៀបចំទាំងចាំទទួលទេវតាឆ្នាំថ្មីអ្នកស្រុកស្រែអ្នកទីក្រុងកុំបងផងអីចូលឆ្នាំ3ថ្ងៃយ៉ាងជួបជុំគ្នា មហាសង្ក្រាន្តឆ្នាំមមីអត្តស័កពុទ្ធសករាជ2570គ្រិស្តសករាជ2026មហាសករាជ1948ចលសករាជ1388សុភមស្តុវរមង្គលាជយាតិរិព្រះពុទ្ធសករាជព្រះសាសនាអតិកន្តាកន្លងទៅហើយបាន2569ត្រឹមថ្ងៃសុក្រ15កើតខែពិសាខលុះដល់ថ្ងៃសៅរ៍1រោចខែពិសាខឆ្នាំមមីអត្តស័កតទៅចូលពុទ្ធសករាជ2570និងករនីឆ្នាំមមីឥឡូវនេះសង្ក្រាន្តចូលមកដល់នៅក្នុងថ្ងៃអង្គារ12រោចខែចែត្រត្រូវនៅថ្ងៃទី14ខែមេសាគ្រិស្តសករាជ2026វេលាម៉ោង10:48នាទីពេលនោះព្រះអាទិត្យចេញពីមីនរិស័យទៅស្ថិតនៅឯមេសរិស័យតាមផ្លូវគូវិថីគឺផ្លូវកណ្ដាលទើបមានទេវធីតាមួយព្រះអង្គជាមគ្គនាយិកាព្រះនាមរាជសាទេវីជាបុត្រីទី3នៃកបិលមហាព្រហ្មគង់នៅចតុមហារជ្ជកាទ្រង់អំពរពណ៌ខ្មៅលំអនៅព្រះកាដោយសិទ្ធឈុអភរណៈកែវមនោរាភសាហាទ្រង់លោហិតឈាមប្រហោះស្ដាំទ្រង់ធ្នូប្រហោះឆ្វេងទ្រង់ត្រីសូគង់ឈរបើកព្រះនេត្រលើក្នុងមនុម័យសេះជាមគ្គពិហណៈទៅនាំអស់ទេវបុត្រទេវធីតាទាំងមួយសែនកោដ្ឋហោះទៅកាន់គុហាកែវធម្មលីនាទីភ្នំកិលេសខេត្តហេមពានដែលជាទីតម្កល់ទុកនៅព្រះសិរសាកបិលមហាព្រហ្មដែលតម្កល់លើពានមាសនាំមកដង្ហែប្រទក្សិណភ្នំព្រះសុមេរុរាជតាមផ្លូវព្រះអាទិត្យចរចំនួន60នាទីទើបនាំយកមកតម្កល់ទុកកន្លែងដើមវិញថ្ងៃអង្គារ12រោចខែចែត្រត្រូវនៅថ្ងៃទី14ខែមេសាគ្រិស្តសករាជ2026វេលាម៉ោង10:48នាទីព្រឹកជាថ្ងៃចូលឆ្នាំវរៈមហាសង្ក្រាន្តថ្ងៃពុធ13រោចខែចែត្រត្រូវនៅថ្ងៃទី15ខែមេសាគ្រិស្តសករាជ2026ជាថ្ងៃវរៈវណ្ណបត។